វិធីសាស្ត្រដែលម្ដាយបណ្ដុះចរិតលក្ខណៈរបស់កូន1កូនខ្លាចគេប្រមាថតូចឲ្យគាត់រៀនច្រៀងច្រៀងឲ្យលឺៗ2កូនមានចរិតអន្ទះសារគ្មានចិត្តអំណត់ឲ្យកូនលេងរូបគុំ3កូនចូលចិត្តតមាត់ឲ្យកូនអានសៀវភៅឲ្យស្ដាប់4កូនខ្វះភាពអំណត់ឲ្យកូនរៀនសរសេរអក្សរផ្ចង់5កូនចូលចិត្តយំឲ្យកូនលេងគូររូបគំនូរ6កូនខ្វះជំនឿចិត្តឲ្យកូនឡើងបង្ហាញទេពកោសល្យដែលគេចេះ7កូនពឹងផ្អែកខ្លាំងប្រើឲ្យគេធ្វើការងារផ្ទះ8កូនឆេវឆាវឲ្យកូនរៀនលេងអុក9កូនមិនសូវមាត់កមិនសូវប៉ិនទំនាក់ទំនងនាំកូនទៅកម្មវិធីដូចជាញ៉ាំការតាំងពីពណ៌10កូនកង្វះការអត់ធ្មត់ឲ្យកូនរត់ហាត់ប្រាណ11កូនទម្លាប់បន្ទោសរអ៊ូច្រើនឲ្យគេសរសេរកំណត់ហេតុប្រចាំថ្ងៃ12កូនមិនចេះថែរក្សារបស់លេងឲ្យកូនចូលរួមកម្មវិធីលក់របស់ប្រើហើយមួយទឹក13កូនចូលចិត្តធ្វើអ្វីពន្យាពេលឲ្យកូនរៀបចំគម្រោងផែនការ14កូនកង្វះចិត្តមេត្តាអាណិតឲ្យកូនមើលថែសត្វចិញ្ចឹម15កូនកង្វះការអោបផ្ដោតអារម្មណ៍ឲ្យគេលេងហ្គេមដែលជំនួយដល់ការផ្ដោតអារម្មណ៍16កូនខ្លាចការលំបាកហត់នឿយឲ្យកូនលេងឡើងជញ្ជាំង17កូនខ្វះការទទួលខុសត្រូវឲ្យកូនដាំបន្លែមើលថែស្រោចទឹករាល់ថ្ងៃ18កូនចូលចិត្តប្រៀបធៀបនាំកូនចូលរួមកម្មវិធីចែកអំណោយទៅកន្លែងដែលក្រខ្សត់19កូនអាត្មានិយមឲ្យកូនចូលរួមចំណែកអាហារឬរបស់លេងរបស់គេ20កូនកង្វះការយល់ដឹងអំពីពេលវេលាឲ្យកូនជាអ្នកមើលម៉ោងដល់ម៉ោងចេញដំណើរកូនជាអ្នកប្រាប់10 21កូនធ្វេសប្រហែសមិនចេះប្រយ័ត្នឲ្យកូនធ្វើអ្វីដោយដៃ22កូនមិនចូលចំណោមដើរតែឯងឲ្យកូនចូលរួមទៅលេងកីឡាជាក្រុមជាមួយមិត្តភ័ក្តិ23កូនអន្ទះអន្ទែងមិនស្ងប់ឲ្យកូនអង្គុយធ្វើសមាធិ24កូនកង្វះការដឹងគុណឲ្យកូនសរសេរសម្បត្តិថ្លែងអំណរគុណឪពុកម្ដាយត្រូវតែចេះចាក់មនោគមជាមួយកូនកូនហើយរឿងរ៉ាវតូចតូចក៏មិនចាំបាច់ស្ដីថារអ៊ូទាំងដដែលដាក់កូនមិនចេះមិនចេះចាប់មិនចេះហើយធ្វើឲ្យកូនធុញថប់ដកដង្ហើមមិនរួចចង់គេចចេញផងដែរទាំងអស់នេះជាវិធីបណ្ដុះចរិតលក្ខណៈរបស់កូនកូនម៉ាក់ម៉ាក់គ្រប់រូបអាចសាកធ្វើតាមវិធីនេះបានទាំងអស់គ្នារួមទាំងខ្ញុំផងដែរពីព្រោះរាល់ថ្ងៃខ្ញុំក៏មិនសូវដឹងពីបញ្ហាអឺពីបញ្ហាការបណ្ដុះចរិតលក្ខណៈរបស់កូនកូនគ្រប់រូបបានឡើយពីព្រោះកូនកូនគ្រប់រូបសុទ្ធតែមានចរិតលក្ខណៈខុសៗគ្នារួមទាំងកូនរបស់ខ្ញុំ។